សួស្តីបងប្អូនទាំងនេះជួបគ្នាម្ដងទៀតហើយបងប្អូនថ្ងៃនេះតនេពីការងារអញ្ចឹងបោកខោហើយគឺតនេអញ្ចឹងនឹកឃើញក្លៀនចង់ញ៉ាំនំអញ្ចឹង let's go យើងទៅទិញនំខេកញ៉ាំបងគ្នាពីវឥឡូវនេះយើងចេញទៅណាទៅទៀតគឺជាកន្លែងមួយដែលពេញនិយមនៅក្នុងក្រុងស៊ីវីពេលទីឡើងតែតាមហាត់តានិងលេងកីឡាជាផ្សេងចឹងបងប្អូនចឹងឥឡូវនេះយើងបន្តតាមរស្ទឹងជីកមកតាមរស្ទឹងស៊ីវីយើងនឹងទៅស៊ីវីគឺបងប្អូនមកតាមនេះគឺជាបាទតាមពីស្ពានទៅស្ពានបរិជមោគឺជាត្រង់មកហើយហើយផ្លូវគឺទៅស្តុកឡាពេលហើយនេះគឺជាតំបន់គឺជាអាចដល់នៅក្នុងរបងស្ទីដៃនៅតាមនេះគឺជាស្តុកឡាពេលអញ្ចឹងនៅកន្លែងនេះគឺមានលក់លក់នឹងខេនឹងខេគឺទូថ្លៃហើយសម្រាប់វិជ្ជាវិញគឺអាចទទួលបានឆ្ងាញ់មែនទែនបងប្អូនអ្នកដូចបងប្អូនបានឃើញអញ្ចឹងឈ្មោះហាងគេគឺនៅនឹងមានគ្រប់មុខខេកចាបន្ទាប់ពីនំខេកបានហើយឥឡូវហើយពេកក៏ជិះមកញ៉ាំអីញ៉ាំអែមចាស់នំ3កន្លះអញ្ចឹងពីមកពុំមកឃើញតែប៉ុណ្្នឹងឯងវីដេអូហើយនេះនំបាអែមចាស់នេះគឺបើកន្លះដោយបងប្អូនបានឃើញនៅក្នុងវីដេអូនឹងអញ្ចឹងថាវីដេអូនឹងអត់មានប្លែកទេគឺមានតែសកម្មភាពខ្លះៗទាក់ទងនឹងទីតាំងដែលយើងទៅទិញនំអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តនឹងពេញចិត្តនឹងវីដេអូមួយនេះអរគុណជួបគ្នានៅវីដេអូក្រោយអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចូលចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចចុច Subscribe ឆានែលរបស់ខ្ញុំបាទអ្នកមួយផងបងប្អូនអរគុណច្រើន។